ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំសំខាន់សំខាន់មួយចំនួននៅទ្វីបអឺរ៉ុបហើយនៅថ្ងៃទី25ខែកញ្ញាខាងមុខលោកនឹងទៅចូលរួមកិច្ចប្រជុំនៃមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កសហរដ្ឋអាមេរិកថែមទៀតលោកហ៊ុនសែនថែមទាំងនិយាយឌឺដងទៅឲ្យពលរដ្ឋខ្មែរនៅបណ្ដាប្រទេសទាំងនោះឲ្យត្រៀមធ្វើបាតកម្មប្រឆាំងនឹងរូបលោកថែមទៀតផងខ្ញុំនឹងទៅអង្គការសហប្រជាជាតិឲ្យណែមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំតែម្ដងហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហប្រជាជាតិគឺជាទីកន្លែងទោះបីណៃហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហប្រជាជាតិហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅធ្វើទៅតាក់ទងទៅនឹងការព្រមាននៃការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនាពេលខាងមុខនេះត្រូវបានអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាការទៀមទាណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេក្នុងការមិនពេញចិត្តអ្វីមួយប៉ុណ្ណោះប៉ុន្តែលោកទៀមទាឲ្យមានការគោរពច្បាប់របស់សហរដ្ឋអាមេរិកអ្នកណែនាំពាក្យរូបនេះអះអាងថាមានការតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននិងមិនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែននិងមុខមាត់របបក្រុងភ្នំពេញលើឆាកអន្តរជាតិនោះឡើយនឹងជារឿងធម្មតានៅសង្គមប្រជាធិបតេយ្យវាតែងតែមានការសំណិមតិចម្លងភាកបញ្ញាប្រឆាំងនឹងវាតែងតែមានហើយវាមិនបានមានការចាប់អារម្មណ៍អីគួរឲ្យចម្លែកទេបានប៉ុន្តែអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ឃើញថាការធ្វើបាតកម្មនេះគឺមានឥទ្ធិពលដែលធ្វើឲ្យអន្តរជាតិឬសហរដ្ឋអាមេរិកកាន់តែចាប់អារម្មណ៍ពីស្ថានភាពនយោបាយនៅកម្ពុជាការតវ៉ាប្រឆាំងនេះវាមានឥទ្ធិពលប៉ុន្តែវាគ្មានប្រសិទ្ធភាពសម្រាប់រដ្ឋាភិបាលទេអញ្ចឹងបើសិនបើខាងអ្នកគ្រប់គ្រងអាបាសង្គមជាតិក៏ព្យាយាមធ្វើការបាតកម្មប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅសហរដ្ឋអាមេរិកវានឹងបានឆ្លុះបញ្ចាំងពីរឿងមួយដែលសំខាន់គឺធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាប្រទេសលោកខាងលិចហ្នឹងគេចាប់ដើមចាប់អារម្មណ៍រឿងខ្មែរយើងច្រើនជាងមុនអញ្ចឹងក្រោយព្រឹត្តិការណ៍បោះឆ្នោតដ៏ចម្រូងចម្រាសកាលពីថ្ងៃទី29ខែកក្កដាបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសប្រចាំលោករួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនូវែលសេឡង់បារាំងនិងចក្រភពអង់គ្លេសសុទ្ធតែបញ្ជាក់ចំហត្រង់ៗសម្ដែងការខកចិត្តនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយចាត់ទុកថាការបោះឆ្នោតនោះមិនអាចជឿទុកចិត្តនិងមិនអាចទទួលយកបានឡើយព្រោះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតរីឯសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់តាមរយៈការពង្រីកបន្ថែមទៀតនៅបំរាមទិដ្ឋាការនិងការដាក់ទណ្ឌកម្មផ្សេងៗខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីតាក់ទងទៅនឹងបណ្ដឹងក្នុងដំណើរការបោះឆ្នោតវិញម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពីនៃពលរដ្ឋ5នាក់រស់នៅខេត្តកំពតតាក់ទងនឹងការធ្វើយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់មានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកើយិតឡាយសួងសារ៉ាន់និងម៉មសុធីក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពីនៃនេះកោជបរកមិនឃើញថាអ្នកទាំង5នាក់ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេតាមពិតគឺម្ចាស់កណែនេះឈ្មោះនីវចម្រើនជាអ្នកបង្ហោះហើយមានជំទប់ទី2ឃុំបឹងទុកស្រុកទឹកឈូមកពីគណៈបកកណ្ដាលអំណាចគឺអ្នកស្រីមូលសុខុមអះអាងថាជាម្ចាស់កណែនេះឈ្មោះនោះការសម្រេចលើកលែងការផាកពីនៃអ្នកទាំង5នេះគឺក្រោយពេលដែលកោជបបានរងការរិះគន់ខ្លាំងពីក្រុមអ្នកច្បាប់និងសង្គមស៊ីវិលដោយសារប្រធានកោជបលោកស៊ីប៊ុនហុកកាលពីថ្ងៃទី8ខែសីហាបានសម្រេចចាប់ប្រកាន់អ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតនៅឯខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបដោយផាកពីនៃជាប្រាក់10លានរៀលនិង5លានរៀលក្នុងលិខិតចុះថ្ងៃទី8ខែសីហាក្រុមប្រឹក្សាជំនុំជម្រះនៃកោជបបានសម្រេចផាកពីនៃនិងជំនុំជម្រះពលរដ្ឋ5នាក់នៅក្នុងខេត្តបាត់ដំបងនោះគឺមិនបានយកមេត្រានៃច្បាប់ណាមួយមកសំអាងទេគឺសំអាងលើប្រវត្តិនៃការបោះឆ្នោតលោកស៊ីប៊ុនហុកអះអាងថាមូលហេតុដែលចាត់ប្រកាន់ដោយសារតែយុទ្ធនាការម្រាមដៃស្អាតបានចេះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសន្លឹកឆ្នោតមិនបានការមានរហូតដល់ទៅជាង 8% ប៉ុន្តែសង្គមស៊ីវិលនិងក្រុមអ្នកច្បាប់រិះគន់ការចាត់ប្រកាន់របស់កោជបថាបានអនុវត្តខុសទាំងនីតិវិធីនិងបំបិទសិទ្ធិសេរីភាពពលរដ្ឋគណៈដែលគ្មានច្បាប់ចែងលោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើហេតុអ្វីបានជាក្រសួងទេសចរគ្រោងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមនោះ
សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹកស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចលនានេះជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតកតងនៅលទ្ធផលនៃការបោះឆ្នោតនៅឡើយទេគណៈបកផ្នែកឈប់ក្រប្រកាសមិនទទួលយកលទ្ធផលឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហគមន៍អឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះគឺជាភាសាលួងចិត្តអ្នកគ្រប់គ្រងគណៈបកកុំឲ្យមានការខឹងសម្បារប៉ុណ្ណោះឯសង្គមស៊ីវិលវិញថាគណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិចលនថនថារោរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការគណៈបកផ្នែកជប់ក្រលោកស៊ុនវណ្ណរិទ្ធប្រាប់អាស៊ីសេរីតាមទូរស័ព្ទក្រោយសន្និសីទសារព័ត៌មាននៅថ្ងៃទី10សីហាថាការប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតនេះដោយសារគណៈបកសង្កេតឃើញថាដំណើរការបោះឆ្នោតឆ្នាំ2018ប្រព្រឹត្តទៅមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យព្រោះមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌គ្មានតម្លាភាពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកស៊ុនវណ្ណរិទ្ធឲ្យដឹងទៀតថាគណៈបកផ្នែកជប់ក្រសង្កេតឃើញថាដំណើរការបោះឆ្នោតគណៈបកកាន់អំណាចបានបំផុតបំភ័យបង្ខំឲ្យពលរដ្ឋមន្ត្រីរាជការបោះឆ្នោតមិនស្របតាមឆន្ទៈពួកគេហើយមានការបំពងតួលេខអ្នកទៅបោះឆ្នោតដល់តែជាង 80% ពីបរិវត្តទៅបោះឆ្នោតនោះដល់ 40% ទៅ 50% ប៉ុណ្ណោះទេហើយបើយើងព្រៀបធៀបទៅនឹងចំនួនបរិវត្តទៅបោះឆ្នោតការទីឆ្នាំ2023គឺនៅបន្ទោខ្ញុំនឹងឈររហូតដល់4-6ឈួរហើយលទ្ធផលពីការវិតម្លៃនៅទីនោះជាគាត់របស់គាត់ក៏ហើយបានតែជា 20%-9% ទេប៉ុន្តែនៅទីនេះគឺជាប្រវត្តិណាចូលរួមបោះឆ្នោតតែថាពីដើមនឹងឡើងរហូតដល់82.89%បាទយើងឃើញថាវាមិនតម្លាភាពមិនត្រឹមត្រូវហើយអញ្ចឹងអាចបានជាលទ្ធផលវាលូតពោះជាងតាមឆ្នាំ2013ណាកត្រឹមថ្ងៃទី10សីហាយ៉ាងហោចណាស់មានគណៈបកចំនួន3ក្នុងចំណោមគណៈបក20ដែលចូលរួមការបោះឆ្នោតបានប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតគណៈបកទាំង3នេះមានគណៈបករស្មីខេមរាគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបកផ្នែកជប់ក្រក្នុងចំណោមគណៈបកទាំង3នេះគណៈបកចំនួន2បានប្រកាសត្រៀមប្រមូលអ្នកគាំទ្រធ្វើបាតកម្មប្រឆាំងលទ្ធផលបោះឆ្នោតស្របពេលដែលគណៈបកផ្នែកជប់ក្រមិនទាន់មានគម្រោងធ្វើបាតកម្មទេប៉ុន្តែនឹងដាក់របាយការណ៍ស្ដីពីការបោះឆ្នោតដល់ជំរងចម្ការនេះជូនទៅសហគមន៍អឺរ៉ុបនិងសហគមន៍អន្តរជាតិចំណែកប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាបានរកឃើញភាពលំអៀងនឹងការលួចបន្លំសញ្ញាឆ្នោតថាមានទំហំធំលោកខឹមវាសនាសរសេរលើទំព័រ Facebook ដោយអះអាងថាត្រឹមតែ3ការិយាល័យនៅខេត្តសៀមរាបគឺការិយាល័យលេខ1100 1101និង1102សញ្ញាឆ្នោតរបស់គណៈបកកណ្ដាលអំណាចលេខ20ត្រូវបន្លំពន្លឺចំនួនដល់ទៅ243សំឡេងលោកខឹមវាសនាអះអាងបន្ថែមថាក្នុងទម្រង់1102នៃការិយាល័យលេខ1100គណៈបកប្រជាជនកម្ពុជាបាន116សំឡេងតែពេលចម្លងចូលទម្រង់1109តួលេខទៅជា202សំឡេងគឺបានបំពង86សំឡេងជាដើមក្រៅពីគណៈបកចំនួន3ដែលប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតក៏មានគណៈបកចំនួន4ទៀតបានប្រកាសទទួលស្គាល់ការបោះឆ្នោតឆ្នាំ2018ថាមានភាពសេរីត្រឹមត្រូវតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីភូបកគណៈបកដែលមិនបានអសនៈប៉ុន្តែគាំទ្រថាការបោះឆ្នោតនេះត្រឹមត្រូវរួមមានគណៈបកសញ្ជាតិកម្ពុជាគណៈបកយុវជនកម្ពុជាគណៈបកធម្មាធិបតេយ្យនិងគណៈបកខ្មែរតែមួយអ្នកនាំពាក្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីអះអាងថាកោចោបធ្វើការងារត្រឹមត្រូវហើយមានការផ្ទៀងផ្ទាត់លទ្ធផលតាំងពីថ្នាក់ឃុំសង្កាត់មកចំណែកការលើកឡើងពីការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតរបស់គណៈបកមួយចំនួនលោកហងពុទ្ធាយល់ថាគ្រាន់តែគណៈបកខ្លះធ្វើឡើងដើម្បីបញ្ជាបញ្ហាជាមួយអ្នកគាំទ្រតែប៉ុណ្ណោះព្រោះគណៈបកទាំងអស់បានចុះកិច្ចសន្យាទទួលយកលទ្ធផលបោះឆ្នោតជាមួយកោចោបរួចមកហើយប្រកាសជាលក្ខតទៅណាអានឹងបានយើងយកជាគោលណាខ្លះគាត់មកជាប្រកាសជាសម្ដីដើម្បីជួយចាត់អ្នកគ្រប់គ្រងរបស់ខ្ញុំវាអាចជារឿងមួយទៀតណាកន្លងយើងខុសបោះគឺយកឯកសារគោលមានលក្ខតនេះមកជារឿងបងប្អូនបានយើងចាត់ទុកអញ្ចឹងទាំងទស្សនៈនឹងការគ្រប់គ្រងបន្តប្រទេសចំនួនដល់ក៏សំខាន់នេះហើយយើងយកអានៃនឹងយកមកពិចារណាមកទេប្រធានអង្គការតម្លាភាពកម្ពុជាលោកព្រៀបកលដែលធ្លាប់ដាក់សមាជិកខ្លលមើលដំណើរការបោះឆ្នោតគុំប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017សង្កេតឃើញថាការបោះឆ្នោតឆ្នាំ2018មានភាពចម្រុងចម្រាស់ជាងឆ្នាំ2017លោកព្រៀបកលបញ្យល់ថាតាមគោលការណ៍ច្បាប់គណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិបង្ហាញពីគោលជំហររបស់គណៈបកចំណែកឯការដាក់របាយការណ៍ទៅសហគមន៍អន្តរជាតិលោកព្រៀបកលយល់ថាមានប្រសិទ្ធភាពកម្រិតណានោះគឺវាអាស្រ័យលើប្រតិកម្មពីស្ថាប័នទាំងនោះតែមានមតិក៏មានការឡើងពីទស្សនៈពីស្ថាប័នខាងការផ្សេងផ្សេងចាំមើលតទៅទៀតថានឹងមានដំណើរវិវត្តទៅទៀត
បាទទោះជាមានប្រតិកម្មពីគណៈបកខ្លះបែបណាក្តីអ្នកនាំពាក្យកោជបលោកហងពុទ្ធីឲ្យដឹងថានៅថ្ងៃទី11សីហាកោជបនឹងប្រកាសលទ្ធផលបំណងអសនហើយកោជបទុករយៈពេល72ម៉ោងឲ្យគ្រប់គណៈបកនយោបាយប្តឹងប្រសិនបើផុតរយៈពេល72ម៉ោងមិនមានការប្តឹងទេនឹងត្រូវចាត់ទុកជាលទ្ធផលផ្លូវការខ្ញុំបាទធនធារោអាស៊ីសេរីរដ្ឋធានី Washington អាស៊ីសេរីចូលនៅនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរយៈរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់22ម៉ែត្រនិង15275 kHz ស្មើនឹងកម្ពស់20ម៉ែត្រចាស់ហើយនៅពេលយប់គឺចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHz ស្មើនឹងកម្ពស់31ម៉ែត្រនិង12140 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណចូលនៅនាងជាទីមេត្រីតេតិននឹងការតវ៉ារបស់កម្មករនៅក្នុងវិស័យកាត់ដេរវិញម្ដងកម្មករកម្មការិនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបិទផ្លូវជាថ្មីទៀតដើម្បីទីមទីរោគដំណោះស្រាយបន្ទាប់ពីពួកគាត់នាំគ្នាឈរនិងដេកយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែកែរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រចាំមន្ត្រីក្រសួងកាងារសន្យាថានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងកាងារកុំភូតកុហកកម្មករតទៅទៀតសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជាតិចំណានអំពីរឿងនេះកម្មកររោងចក្រជូលីទទូចឲ្យមន្ត្រីក្រសួងកាងារពន្យារការរកដំណោះស្រាយឲ្យកម្មករឲ្យបានលឿនព្រោះកាលពីថ្ងៃទី10សីហាម្សិលមិញនេះដល់ថ្ងៃកម្មករត្រូវបើកប្រាក់ខែនិងដល់ថ្លៃបង់ថ្លៃបន្ទប់ជួលបង់លុយការជំពាក់ធនាគារនិងថ្លៃកូនសិក្សាកម្មការិនីម្នាក់អ្នកស្រីប៉ាន់សាវ៉នឲ្យដឹងថាកាលពីព្រឹកថ្ងៃទី10សីហាកម្មករបានទូរស័ព្ទទៅសួររកដំណោះស្រាយពីមន្ត្រីក្រសួងកាងារតែធ្លាប់សន្យាថាដោះស្រាយជូនកម្មករនៅថ្ងៃច័ន្ទទី6សីហាក៏ប៉ុន្តែមកដល់ចុងសប្តាហ៍វិញហើយនៅមិនទាន់មានដំណោះស្រាយសម្រាប់កម្មករកម្មកររូបនេះឲ្យដឹងថានៅពេលដែលទូរស័ព្ទទៅសួររកដំណោះស្រាយកម្មករបានប្រមាណថានឹងនាំគ្នាបិទផ្លូវប្រសិនបើនៅមិនមានដំណោះស្រាយចំណែកមន្ត្រីក្រសួងកាងារឆ្លើយប្រាប់វិញថាសមត្ថកិច្ចនឹងចាប់ខ្លួនអ្នកដែលបិទផ្លូវអ្នកស្រីប៉ែនសវណ្ណបន្តថានៅម៉ោងប្រមាណ1រសៀលកម្មករបានស្រស់ស្រួលគ្នានាំគ្នាបិទផ្លូវហើយប្រសិនបើមានការចាប់ខ្លួនគឺសូមមកចាប់ខ្លួនពួកគេទាំង278នាក់ព្រោះបើនៅតែប្រមូលផ្ដុំមុខរោងចក្រតទៅទៀតក៏មិនឃើញមានដំណោះស្រាយអ្វីដែរម្យ៉ាងទៀតម្ចាស់បន្ទប់ជួលឯណោះវិញបានរករឿងកម្មករបណ្ដាហើយឬមិនទាន់បានបង់ប្រាក់ថ្លៃជួលបន្ទប់កម្មករថានៅប្រហែលម៉ោង3រសៀលមន្ត្រីក្រសួងកាងារបានចុះមកសម្របសម្រួលឲ្យកម្មករបើកផ្លូវវិញដោយសន្យាថានឹងបើកពេលដោះស្រាយជូននៅថ្ងៃសុក្រសប្តាហ៍ក្រោយថ្ងៃនេះថ្ងៃ10ហ្នឹងអត់ទាន់មានលុយឲ្យថ្លៃផ្ទះគេណាមួយកូនរៀនផងបងសាលាផងថ្លៃផ្ទះផងឥឡូវមិនដឹងរកវិធីណាទេកម្មករអាងលើលុយប្រាក់ខែឥឡូវចាំរកទៅធ្វើការណាអូវាមិនជាប់រត់ទេពូបោប្រឆាក្រុមយើងវាបដោតមកលុយនេះពូតាដូចវាមិនដឹងថឹងសោះកម្មករបន្តថាប្រាក់ឈ្នួលខែកក្កដាដែលរោងចក្រជូលីនៅជំពាក់កម្មករគឺចន្លោះពី250ដុល្លារទៅ300ដុល្លារក្នុងម្នាក់ៗនិងមិនទាន់មានប័ណ្ណបេឡារបបសន្តិសុខសង្គមសម្រាប់កម្មករនៅឡើយទេកម្មកររោងចក្រនេះបានផ្ទុះការតវ៉ាក្រោយពេលដែលដឹងថាតកាយជនជាតិកូរ៉េខាងត្បូងបានចងកសម្រាប់ខ្លួននៅក្នុងផ្ទះជួលជិតរោងចក្រនៅកំឡុងថ្ងៃបោះឆ្នោតកាលពីចុងខែកក្កដាកន្លងទៅនេះកាលពីថ្ងៃទី6ខែសីហាក្រុមកម្មករបាននាំគ្នាតវ៉ាបិទផ្លូវម្ដងរួចមកហើយមូលហេតុនៃការបិទផ្លូវកាលនោះកម្មករអះអាងថាដោយមិនឃើញមានសមាជិកភាពភាគីពាក់ព័ន្ធចុះអន្តរាគមន៍រកដំណោះស្រាយឲ្យកម្មករបន្ទាប់ពីបានបិទផ្លូវពេលនោះបានបន្តិចកម្មករអះអាងថាមន្ត្រីក្រសួងកាងារបានចុះមកជួបកម្មករនិងសន្យាដោះស្រាយជូននៅពេលដែលកម្មករបើកផ្លូវវិញតែមិនបានសន្យាកំណត់ពេលជាក់លាក់នោះទេបុគ្គលិករដ្ឋបាលរោងចក្រជូលីអផារ៉ែលម្នាក់ឈ្មោះឈឹមសុភាពត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់សម្ដីថាក្រោយតែកែស្លាប់អ្នកគ្រប់គ្រងរោងចក្ររត់ចោលរោងចក្រក្រុមរដ្ឋបាលបានសម្រេចប្រគល់ការងារទាំងឡាយឲ្យទៅក្រសួងការងារជាអ្នកដោះស្រាយអាស៊ីសេរីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យក្រសួងការងារនិងបណ្ដោះបណ្ដាវិជ្ជាជីវៈលោកហេងសួរបានទេកាលពីថ្ងៃសុក្រទី10ខែសីហាអគ្គលេខាធិការសម្ព័ន្ធសហជីពកម្ពុជា ACTU លោកម៉ៃសុភ័ក្ត្រាជំរុញឲ្យមន្ត្រីក្រសួងការងារពន្យារការដោះស្រាយជូនកម្មករឲ្យកុំសន្យាភូតកុហកកម្មករព្រោះការសន្យាចង់គេចវេះមិនព្រមដោះស្រាយនេះមិនមែនជាមធ្យោបាយល្អហើយកម្មកររងគ្រោះនឹងបន្តការតវ៉ាចំនួននឹងអូសបន្លាយសហជីពរូបនេះយល់ថាការសន្យាឲ្យកម្មករស្ងប់ចិត្តហើយមិនព្រមដោះស្រាយបញ្ហាគឺជាការអនុវត្តខុសពីអនុសាសន៍របស់មេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែន
ទុយនឹងសាររបស់នាយករដ្ឋមន្ត្រីគាត់មានប្រសាសន៍ថានឹងជំរុញឲ្យមន្ត្រីគ្រប់ឋានៈត្រង់អនុវត្តដល់ដៃដល់ជើងដើម្បីប្រជាពលរដ្ឋដើម្បីកម្មករដើម្បីសន្តិសុខសាធារណៈកម្មករបានឲ្យដឹងបន្ថែមទៀតថាពួកគាត់កំពុងត្រៀមវិច្ឆិកមុខភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រនៅពេលដែលម្ចាស់ផ្ទះជួលបណ្ដឹងចេញព្រោះពួកគេមិនទាន់មានលុយបង់ថ្លៃបន្ទប់ជួលបន្តកម្មកររោងចក្រទទូចឲ្យលោកហ៊ុនសែនចេញអន្តរាគមន៍ព្រោះពួកគេតវ៉ាចិត្តកន្លះខែហើយនៅមិនទាន់ឃើញមានដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងកាងារខ្ញុំបាទជាជំនាញអាស៊ីសេរី Washington ចេះតេតតនឹងកម្មកកម្មការនីនេះដែរកម្មកនៅរោងចក្រខេត្តស្វាយរៀងព្រមចូលធ្វើការវិញហើយកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីធ្វើការរោងចក្រព្រមផ្ដល់ប្រាក់ឈ្នួលនៅថ្ងៃឈប់សម្រាកទៅបោះឆ្នោតនិងផ្ដល់លក្ខខណ្ឌការងារមួយចំនួនទៀតតែលោកសនច័ន្ទរដ្ឋារាយការព័ត៌មាននេះភៀកគីកម្មករនៅថ្កែរោងចក្រសេងយ៉ាវដែលស្ថិតនៅក្នុងឃុំកដៀងរីស្រុកស្វាយទៀបខេត្តស្វាយរៀងបានព្រមផ្សះផ្សាគ្នាហើយកាលពីថ្ងៃទី10ខែសីហាក្រោយពីកម្មករប្រមាណ 1,400 នាក់ផ្ទុះការតវ៉ាទាមទារលក្ខខណ្ឌការងារនិងទាមទារកម្ចីការប្រាក់ឈ្នួលក្នុងអំឡុងពេលពួកគេឈប់សម្រាកទៅបោះឆ្នោតប្រធានមន្ត្រីការងារខេត្តស្វាយរៀងលោកហាសប៊ុនធីឲ្យអាស៊ីសេរីដឹងថាតំណាងកម្មករនៅតំណាងក្រុមហ៊ុនបានជួបចរចាគ្នាត្រូវរឹកគ្នាទាំងស្រុងនៅវេលាម៉ោង10ព្រឹកកាលពីថ្ងៃទី10ខែសីហានោះហើយកម្មករក៏បានចូលព្រមចូលធ្វើការតាំងពីព្រឹកដែរលោកបញ្ជាក់ថាកិច្ចព្រមព្រៀងនោះមានចំនួន15ចំណុចរួមមានភាគីក្រុមហ៊ុនព្រមផ្តល់ប្រាក់ឈ្នួលជូនកម្មករនិយោជិតដែលទៅបោះឆ្នោតកាលពីថ្ងៃទី28ដល់ថ្ងៃទី30ខែកក្កដាស្របតាមការប្រកាសរបស់ក្រសួងការងារភាគីទាំងពីរព្រមព្រៀងគ្នាថាការធ្វើការបន្ថែមម៉ោងទៅឈរទៅលើគោលការណ៍ស្ម័គ្រចិត្តនិងគ្មានការបង្ខិតបង្ខំហើយគ្មានការគុំគួនកម្មករនិងមិនមានការគាបសង្កត់លើកម្មករណាម្នាក់នោះឡើយលើពីនេះភាគីទាំងពីរព្រមព្រៀងគ្នាថារក្សាចំនួនផលិតផលនៅដដែលហើយករណីកម្មករណាម្នាក់ធ្វើមិនដល់ចំនួនគោលដៅក្រុមហ៊ុនមិនត្រូវប្រមានឬបញ្ឈប់កម្មករនោះទេដែលក្រុមហ៊ុននឹងរកវិធីសាស្ត្រដើម្បីបង្រៀនកម្មករនិយោជិតនោះឲ្យព្យាយាមធ្វើឲ្យបានដល់គោលដៅក្នុងនោះក្រុមហ៊ុនក៏បានផ្ដល់ថវិកាផ្សេងៗដល់កម្មករផងដែរយើងនិយាយថាខែសំខាន់ខាងនេះចំណុចមួយទៀតដូចជាកម្មការរៃនីដែលគាត់មានផ្ទៃពោះអញ្ចឹងគាត់សុំថាក្នុងមួយខែសុំច្បាប់មួយថ្ងៃអញ្ចឹងដោយសារទៅពិនិត្យផ្ទៃពោះដោយរដ្ឋាភិបាលប្រាក់ឈ្នួលនិងថវិកាផ្សេងៗជូនគាត់អញ្ចឹងក្រុមហ៊ុនក៏ពិចារណាទៅក៏យល់ព្រមថាអ្នកដែលមានផ្ទៃពោះចាប់ពី3ខែឡើងទៅឲ្យទៅពិនិត្យផ្ទៃពោះមួយខែមួយថ្ងៃអញ្ចឹងទៅដោយរក្សាទុកប្រាក់ឈ្នួលប៉ុន្តែត្រឡប់មកវិញត្រូវបង្ហាញគាត់នៅអរិញលិខិតពិនិត្យសុខភាពឯកសារពីទី8មកបង្ហាញក្រុមហ៊ុនអាហ្នឹងក៏យុគយល់គ្នាអញ្ចឹងទន្ទឹមគ្នានេះលោកហាប៊ុនធីបញ្ជាក់ដែរថាក្រុមហ៊ុនរោងចក្រផ្សេងៗទៀតនៅក្នុងខេត្តស្វាយរៀងបានអនុវត្តតាមសេចក្តីប្រកាសរបស់ក្រសួងការងារបានត្រឹមត្រូវដូច្នេះលោកសង្ឃឹមថានៅមិនមានកម្មករផ្ទុះការតវ៉ាទៀតនោះទេអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីតំណាងកម្មករនិងតំណាងរោងចក្របាននៅឡើយទេកាលពីថ្ងៃទី10ខែសីហាម្សិលមិញនេះមុនឈានដល់ដំណោះស្រាយនេះកម្មករប្រមាណ 1,400 នាក់បន្តវ៉ានៅមុខរោងចក្រសេងយ៉ាវរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី7ខែសីហាមកបន្ទាប់ពីពួកគេបានដឹងថាការឈប់សម្រាករយៈពេល2ថ្ងៃទៅបោះឆ្នោតត្រូវបានរោងចក្រកាត់ប្រាក់ខែខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចលនានាងជាទីមេត្រីស្ថាននេះតាមដានកម្ពស់ទឹកទន្លេនៅក្នុងខេត្តចំនួន3មានកម្ពស់ទឹកលើសពីការប្រកាសអាសន្នឬប្រុងប្រយ័ត្នក្នុងនោះមានស្ថានីយ៍ទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងទន្លេមេគង្គក្នុងខេត្តកំពង់ចាមនិងស្ថានីយ៍ទឹកទន្លេបាសាក់កោះខែលស្ថិតនៅក្នុងខេត្តកណ្ដាលប្រតិបត្តិព័ត៌មាននៃការព្យាករណ៍ពីកម្ពស់ទឹកចំនួនប្រចាំថ្ងៃទី10ខែសីហារបស់ក្រសួងធនធានទឹកនិងអូតូនិយមបញ្ជាក់ថាស្ថានីយ៍ទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់ 10.73 ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ឡើងដល់ 15.27 ម៉ែត្រនិងទន្លេបាសាក់កោះខែលទឹកមានកម្ពស់ 7.65 ម៉ែត្ររីឯស្ថានីយ៍ទន្លេមេគង្គក្រចេះមានកម្ពស់ទឹក 21.93 ម៉ែត្រដែលជិតដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្នក្នុងកម្ពស់ 22 ម៉ែត្រតាមការព្យាករណ៍កម្ពស់ទឹកទន្លេទាំងនេះនឹងបន្តហក់ឡើងនៅក្នុងរយៈពេល 2-3 ថ្ងៃទៀតអញ្ញាធិការនៅតែអំពាវនាវឲ្យប្រជាពលរដ្ឋដែលរងការប៉ះពាល់ពីទឹកចំនួននេះឲ្យបន្តប្រុងប្រយ័ត្នខ្ពស់ជាពិសេសយកចិត្តទុកដាក់មើលថែទាំកូនចៅតូចៗបង្ការគ្រោះថ្នាក់ផ្សេងៗដោយយថាហេតុចលនានាងជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រី
នៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបបារម្ភបាត់បង់ការងារដោយសារក្រសួងទេសចរប្រើបច្ចេកវិទ្យាជំនួសមនុស្សជនជាតិដើមភាគតិចនៅខេត្តភាគឦសានត្អូញត្អែរពីផលប៉ះពាល់នៃការអភិវឌ្ឍដែលធ្វើឲ្យរះទឹកភ្នែកអតីតយុទ្ធជនពិការមួយគ្រួសារនៅខេត្តកំពតកំពុងភៀសខ្លួនរឿងគេចោទថាខ្លួនបំផុសឲ្យពលរដ្ឋចាប់ដីហើយនៅចុងកម្មវិធីលោកណានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅក្តីរាយការណ៍ពិស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទអង្គរខេត្តសៀមរាបក្រុងនាំគ្នាតវ៉ាប្រឆាំងនឹងគម្រោងរបស់ក្រសួងទេសចរដែលក្រុងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមអ្នកនាំភ្ញៀវអះអាងថានៅពេលដែលក្រុមហ៊ុននេះបើកដំណើរការនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការរកចំណូលរបស់ពួកគាត់នៅតំបន់ប្រាសាទអង្គរបាទលោកទីនសាការីយ៉ារាយការណ៍ពីព័ត៌មាននេះក្រុមអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបសម្ដែងការព្រួយបារម្ភថាប្រសិនបើក្រសួងទេសចរអនុញ្ញាតឲ្យក្រុមហ៊ុនដំណើរការម៉ាស៊ីនបកប្រែស្វ័យប្រវត្តិនោះនឹងធ្វើឲ្យអ្នកប្រកបរបរនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទបុរាណខ្មែរជាច្រើនអ្នកនឹងត្រូវបាត់បង់ការងាររបស់ខ្លួនជាមិនខានអ្នកនាំភ្ញៀវទេសចរតំបន់ប្រាសាទអង្គរវត្តខេត្តសៀមរាបលោកជាតិតង់ហាន់ឲ្យដឹងកាលពីថ្ងៃទី9សីហាថាមួយរយៈចុងក្រោយនេះពួកគាត់មិនសប្បាយចិត្តទេនៅពេលដឹងថាក្រសួងទេសចរនឹងអនុញ្ញាតឲ្យក្រុមហ៊ុនក្នុងស្រុកមួយដំឡើងឧបករណ៍បកប្រែស្វ័យប្រវត្តិដែលរៀបរាប់ពីជីវប្រវត្តិនៅប្រាសាទអង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់នោះមគ្គទេសចររូបនេះអះអាងទៀតថាក្រសួងនឹងមិនផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមខេត្តសៀមរាបនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកប្រកបរបរបកប្រែជូនភ្ញៀវទេសចរជាមិនខានដោយសារភ្ញៀវទេសចរនឹងជប់ជួលពួកគាត់បកប្រែដូចមុនទៀតហើយបើក្រសួងដាក់អញ្ចឹងក្រសួងរើសកាយមិនធ្វើស្អីខ្ញុំហេតុអីមិនដាក់អូឌីយ៉ូគ្រប់ប្រសាទាំងអស់បណ្ដោយទៅហើយបែរទៅជាឲ្យគ្នារៀនកាយហើយទៅជាមិនផ្ដល់ការងារឲ្យធ្វើមិនផ្ដល់ការឲ្យគ្នាអញ្ចឹងវាជារឿងអាម៉ាស់មួយបំផុតសម្រាប់ក្រសួងទេសចរយើងហាក់បីដូចជាដំណើរការហ្នឹងចំពោះទៅរោភាពធ្វើឲ្យប្រេសឆារវាងក្រុមហ៊ុនទេសចរហើយនឹងអ្នកខាងរុស្ស៊ីខាងទេសចរជាមួយនឹងក្រសួងទេសចរវាអត់ត្រឹមត្រូវទេវាសុទ្ធជារឿងមួយដែលខុសឆ្គងយ៉ាងធ្ងន់ធ្ងរបំផុតចំណែកមេគទេសចរនៅតំបន់ប្រាសាទអង្គរវត្តម្នាក់ទៀតថ្លែងថាពួកគាត់រស់នៅពឹងផ្អែកទាំងស្រុងទៅលើរបរនាំភ្ញៀវទេសចររកប្រាក់ដើម្បីដោះស្រាយជីវភាពគ្រួសារដូច្នេះពួកគាត់មិនគាំទ្រឲ្យក្រសួងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែដោយស្វ័យប្រវត្តិចេញខាតគេសម្រាប់ចាក់ឲ្យភ្ញៀវគាត់មិនបាច់ចាំជួលកាយទេគាត់ទៅប្រើប្រាស់អានោះដោយផ្ទាល់ខ្លួនឯងគាត់នឹងគាត់ទៅជួលពីរែងក្រុមហ៊ុនហ្នឹងទៅគាត់ដើរមើលដោយខ្លួនឯងដោយមិនបាច់ចាំត្រូវការមានរទេះបកប្រែហើយគាត់ទេហើយគាត់ជួលតែកង់ plan ឬក៏រម៉កឲ្យជាងទៅហើយគាត់អាចស្ដាប់បានដោយខ្លួនឯងគេបកប្រែតាមស្រេចសម្រាប់ខ្ញុំព្រួយបារម្ភខ្លាំងក៏ប៉ុន្តែខ្ញុំមិនដឹងថាតើធ្វើម៉េចដើម្បីឲ្យយើងអាចនិយាយឬទៅដល់ប្រសូងឬក៏អ្នកពាក់ព័ន្ធនឹងតើតើនឹងបញ្ហានេះអគ្គនាយកដ្ឋានទេសចរនៃក្រសួងទេសចរលោកណែបសមុទ្រមានប្រសាសន៍យ៉ាងខ្លីថាខាងក្រសួងមិនបានដឹងពីការបង្កើតក្រុមហ៊ុនបកប្រែភាសាស្វ័យប្រវត្តិនេះទេមិនដឹងព័ត៌មាននឹងមកពីណាបាទបើថាក្រសួងធ្វើគឺក្រសួងចេញជាសេចក្តីជូនដំណឹងមានត្រាក្រសួងមានអីអានឹងចាំយកផ្លូវការបាទនេះគាត់ទៅលឺថាអត់ដឹងខ្ញុំអត់ដឹងដែរទោះបីជាយ៉ាងនេះក្តីខាងតំណាងមគ្គទេសទេសចរនៅខេត្តសៀមរាបសូមមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនក្នុងស្រុកមួយឈ្មោះអង្គរអូឌីយ៉ូបានសាកល្បងប្រើឧបករណ៍នេះរួចមកហើយម្យ៉ាងទៀតក្រុមហ៊ុននេះក៏ត្រៀមដាក់ដំណើរការជាផ្លូវការដើម្បីជួលឲ្យភ្ញៀវទេសចរនៅប្រាសាទអង្គរវត្តក្នុងពេលដ៏ឆាប់ៗទៀតផងតំណាងសមាគមមគ្គទេសទេសចររូបនេះអះអាងថាការបង្កើតឧបករណ៍នេះពិតជាបានប៉ះពាល់ដល់អ្នកបកប្រែនាំភ្ញៀវទេសចរនៅប្រាសាទបុរាណខ្មែរប្រកបមែនព្រោះឧបករណ៍ថ្មីនេះមានតម្លៃថោកជាងជួលមគ្គទេសទេសចរព្រោះមានតម្លៃប្រមាណជា3ដុល្លារប៉ុណ្ណោះក្នុងមួយខែដំបូងតែនិយាយទៅទីផ្សាររាល់ថ្ងៃហ្នឹងប្រទេសយើងឥឡូវរីកចម្រើនខាងបច្ចេកវិទ្យាអញ្ចឹងទេខ្ញុំបានសួរដែរថាបើសិនជាយើងអត់បង្កើតតើវាមានបញ្ហាអីក៏មកមានបង្កើតទៅប៉ុន្តែខាងមួយចំនួនគេថាបើសិនមិនបង្កើតក៏គេអាចបង្កើតតាមនៅក្នុងទូរស័ព្ទដែរព្រោះយើងហ្នឹងបច្ចេកវិទ្យាស្ងាយវាទំនើបណាអញ្ចឹងទេខ្ញុំយល់ថាវាមិនគួរឲ្យមានបង្កើតបើចំហអញ្ចឹងទេ
បើកណ្ដាប្រកាសចំហអញ្ចឹងវាប៉ះពាល់ហើយតាមបុតិកដើម្បីណាភ្ញៀវដឹងតគ្នាលោកបន្ថែមថាឧបករណ៍ថ្មីនេះអាចបោប្រែបាន14ភាសាដូចជាភាសាអង់គ្លេសបារាំងនិងភាសាចិនជាដើមហើយក្រុមហ៊ុនក៏គ្រោងនឹងបើកដំណើរការជាផ្លូវការនៅដើមឆ្នាំ2019ក្រុមអ្នកណែនាំភ្ញៀវទេសចរខេត្តសៀមរាបលើកឡើងថាក្រុមហ៊ុននេះអាចដំណើរការទៅបានដោយសារមានការអនុញ្ញាតពីក្រសួងទេសចរហើយពួកគាត់ក៏នឹងធ្វើបាតកម្មប្រសិនបើក្រសួងនៅតែបន្តអនុញ្ញាតឲ្យក្រុមហ៊ុនដំឡើងឧបករណ៍បោប្រែបែបនេះនៅថ្ងៃខាងមុខរបាយការណ៍ក្រសួងទេសចរឲ្យដឹងថារយៈពេល4ខែដើមឆ្នាំ2018កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង2លាននាក់គឺកើនឡើងប្រមាណជា 13% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា6លាន2សែននាក់នៅក្នុងឆ្នាំ2018និងប្រមាណជា7លាននាក់នៅឆ្នាំ2020អ្នកនាំភ្ញៀវទេសចរដែលមានបទពិសោធន៍ប្រមាណជា20ឆ្នាំនៅតំបន់ប្រាសាទអង្គរវត្តអះអាងថាកំណើនទេសចរនេះភាគច្រើនជនជាតិចិនចំណែកអ្នកទេសចរអឺរ៉ុបជប៉ុននិងសហរដ្ឋអាមេរិកជាដើមបានថយចុះហើយកំណើននេះមានតែអ្នកមានលុយនិងមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទេដែលទទួលបានប្រាក់ចំណូលពីភ្ញៀវទេសចរព្រោះថាទេសចរចិនភាគច្រើនមានក្រុមហ៊ុននាំភ្ញៀវទស្សនានៅតំបន់ទេសចរនៃខេត្តសៀមរាបបាត់មុខចំណែកឯបរតក្រីក្រនិងអ្នកប្រកបរបរតូចតាចនៅតំបន់ប្រាសាទអង្គរវិញបានបោះបង់អាជីពរបស់ខ្លួនជាបណ្ដាបណ្ដាហើយដោយសារតែរកប្រាក់ចំណូលមិនបានដូចកាលពីមុនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីជនជាតិដើមភាគតិចជាង10អំបោនៅខេត្តចំនួន5រួមមានខេត្តមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងត្រចេះនិងខេត្តរតនគិរីបាននាំគ្នាប្រារព្ធទិវាជនជាតិពិភពលោកលើកទី24ឆ្លុះបញ្ចាំងលើការបំលាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចដែលកើតឡើងគួរឲ្យព្រួយបារម្ភពួកគេសង្កេតឃើញថាឫសគល់ដែលនាំឲ្យកើតមានករណីនេះដោយសារការអភិវឌ្ឍមិនបានគោរពច្បាប់នឹងមិនបានពិគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានឲ្យគ្រប់ជ្រុងជ្រោយបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តភាគឦសានបានថ្លែងពីបញ្ហាប្រឈមមួយចំនួននៅក្នុងទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិដែលប្រារព្ធឡើងនៅខេត្តមណ្ឌលគិរីដែលមានមនុស្សចូលរួមជាង600នាក់ពួកគេបានបង្ហាញពីការថយចុះនៃការប្រកាន់ខ្ជាប់នៅវប្បធម៌ប្រពៃណីដែលជាហេតុធ្វើឲ្យអ្នកភូមិបារម្ភខ្លាចបាត់បង់អត្តសញ្ញាណនាពេលអនាគតចាស់ទុំជនជាតិដើមភាគតិចភ្នងមួយចំនួនបានកត់សម្គាល់ថាសម័យប៉ុលពតបើទោះបីជាសិទ្ធិសេរីភាពត្រូវបានរាំងខ្ទប់ក្តីតែទឹកដីព្រៃឈើឬធនធានធម្មជាតិគង់វង្សល្អងាយស្រួលប្រតិបត្តិប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចផ្ទុយពីសម័យបច្ចុប្បន្នជនជាតិដើមភាគតិចភ្នងរស់នៅឃុំដាដាំស្រុកអូររាំងលោកតេតិថ្លែងកាលពីថ្ងៃទី9ខែសីហាថាប្រិយសហគមន៍ដែលពួកគាត់ប្រើប្រាស់ជាសមរភាពកាន់តែរួមទុយទៅរួមទុយទៅពីមួយឆ្នាំទៅមួយឆ្នាំរីឯដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កប់សពនិងព្រៃអភិរក្សសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងជប់បញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបារម្ភថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានជប់បញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងព្រៃសហគមន៍នោះទេដីភាគច្រើនរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ដោយសារតែការលក់ដូររបស់ប្រជាប្រដ្ឋក្រីក្រនិងការរំលោភបំពានពីជនមានអំណាចព្រះរាជមានការបាត់បង់ហើយព្រៃខ្មោចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សក្កដំក្រុងសែនមនោរមខេត្តមណ្ឌលគិរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លាបង្កាត់ភ្លើងដាំបាយនិងសម្រាប់មន់ជ្រូកកាប់ក្របីសែនប្រេងសម្រាប់បរិភោគរួមគ្នានៅក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជានិងជាខួបលើកទី24សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកពឹងលែងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរស់នៅក្នុងឃុំស្រែឈូកស្រុកកៅសីមាខេមរៈគិរីលោកប្រក់ជីបលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត20នាក់កន្លងទៅនៅខេត្តក្រចេះគឺសុទ្ធសឹងតែជាជនជាតិដើមភាគតិចហើយមកទល់ពេលនេះគម្រោងអាជីវកម្មរ៉ែបានរីកដូចផ្សិតគ្រប់ទីកន្លែងលោកថាជីវកម្មរ៉ែមាសទៅនោះភ័យច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់ដែលពួកគេប្រើប្រាស់មានសារធាតុពុលហើយសត្វពាហនៈនៅភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាច់ស្លាប់ភ្លាមៗដោយមិនដឹងពីមូលហេតុ
តកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមហ្នឹងប្រឈមវាច្រើនពេករៀបរាប់រហូតដល់ថាมันអស់ទៅហ្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាខ្ញុំឲ្យជួយអន្តរាគមអីថាអាញាធម៌មិនថាកន្លែងណាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បៃមន្ជ័យខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិចជាង200នាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រារព្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុកកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គរអំពើចិនហេងហ្វូនឹងការបាត់បង់ខឿនប្រាសាទបុរាណការរំទោចទំហំព្រៃឈើបាត់បង់កន្លែងខ្វៀលគោនិងហិនហោចដាំឈើផលិតជាប់ទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់និងកន្លែងគ្របបូជាបច្ចុប្បន្នបានក្លាយជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនទាន់ដោះស្រាយរួចរាល់នៅឡើយព្រោះប៉ះពាល់មុខរបរក្រៅចំការប៉ះពាល់កន្លែងឆ្លាប់លោកផលិតព្រៃរកសត្វព្រៃការនេសាទព្រៃកន្លែងការបូជាប៉ះពាល់ដល់មុខរបរក្រៅចំការទីប្រឹក្សាបណ្ដាញសហគមន៍ជនជាតិដើមភាគតិចនៅខេមរៈគិរីលោកក្រាំងតឡាថាពួកគេប្រពន្ធវិសិទ្ធិជនជាតិដើមភាគតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាជ្ញាធរមូលដ្ឋានហាមអនុញ្ញាតហែកក្បួនដែលអនុញ្ញាតឲ្យប្រពន្ធពិធីនៅនឹងកន្លែងលោកថាការប្រពន្ធពិធីនេះអាជ្ញាធរបានបញ្ជូនសមត្ថកិច្ចប្រដាប់ដាវអាវុធចម្រុះជាង40នាក់និងកម្លាំងបញ្ជាការពារភូមិ5នាក់ដែលពង្រាយតាមខ្លំមើលប្រកាសទីផងលោកបានថែមថាខ្លឹមសារសំខាន់ដែលជនជាតិដើមភាគតិចចង់អាជ្ញាធរដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដោះក្រមុំដែលជាមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភាគតិចរងការរំលោភបំពានជាបន្តបន្ទាប់និងស្នើអាជ្ញាធរជាតិកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិបានបញ្ចូលក្នុងប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជាបន្ទាន់សូមកុំឲ្យគាត់ធុកណាស្នំពោអ្វីដែលយើងបានដាក់16 7ចំណុចហ្នឹងសូមឲ្យគាត់ដោះស្រាយទោះយ៉ាងណាក៏បាន3ឬ2ចំណុចលោកក្រាំងតូឡាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាឥទ្ធិពលមិនល្អកាន់តែច្រើនទៅលើអត្តសញ្ញាណរបស់អ្នកភូមិជាពិសេសក្រុមយុវវ័យដែលជាហេតុធ្វើប្រពៃណីវប្បធម៌ស្រុតចោះជាបន្តបន្ទាប់ហើយអ្នកភូមិបានខ្លាចជាជនរងគ្រោះខ្វះដីធ្វើស្រែចម្ការគ្មានដីសម្រាប់កប់សពចំណែកព្រៃសម្រាប់គោរពបូជាក៏ត្រូវបានបាត់បង់ចៅសង្កាត់សុខដុមលោកពើសុផាតបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីជុំវិញការប្រពន្ធវិនេះដោយសារតែសហគមន៍មិនបានអញ្ជើញលោកទៅចូលរួមអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់ថ្លែងថាមានហេតុផលមួយចំនួនដែលនាំឲ្យជនជាតិដើមភាគតិចនាំគ្នាធ្វើចំណាកស្រុកអស់ច្រើនរួមមានការអភិវឌ្ឍទំនប់វារីអគ្គិសនីដែលត្រូវជំលះពួកគេពីភូមិកំណើតបាត់បង់ធនធានធម្មជាតិដែលធ្វើជនជាតិដើមភាគតិចមិនអាចដកហូតអនុផលព្រៃឈើមកទ្រទ្រង់សេដ្ឋកិច្ចបានលោកថាជនជាតិដើមភាគតិចព្យាយាមសម្របសម្រួលខ្លួនទៅនឹងបរិបទសង្គមដូចជាការធ្វើកសកម្មក៏ប៉ុន្តែនៅគ្រាដែលដីធ្លីរបស់ពួកគាត់ត្រូវបានបាត់បង់កសិផលគ្មានទីផ្សារគឺជាមូលហេតុដែលធ្វើពួកគេបង្ខំចិត្តចំណាកស្រុកអភិបនយោបាយប្រែប្រួលអញ្ចឹងសហគមន៍រងគ្រោះមួយចំនួនត្រូវបានលៀបពណ៌ទៅជាបដិវត្តពណ៌ទៅអីអញ្ចឹងទៅអញ្ចឹងទៅធ្វើឲ្យសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការតស៊ូមតិឬមកក៏លើកឡើងអំពីបញ្ហាដីធ្លីអីវាត្រូវបានគម្រាមកំហែងកន្លងទៅលោកហ៊ុនសែនធ្លាប់ថ្លែងគាំទ្រនឹងមហាញពីគោលនយោបាយលើកស្ទួយសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចនៅគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមជាកម្មសិទ្ធិសមរភាពរួមទាំងច្បាប់ជាតិនិងអន្តរជាតិដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចក៏ប៉ុន្តែមិនសូវមានប្រសិទ្ធភាពនោះទេលោកលូរ៉ង់បន្ថែមថាបើទោះបីជាប្រមុខដឹកនាំបង្កើតមានគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមភាគតិចនឹងទទួលស្គាល់សេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិដែលមានក្រសួងទាំង16ជាសេនាធិការអនុវត្តវិស័យជនជាតិដើមភាគតិចក្តីក៏ប៉ុន្តែយន្តការជួយជនជាតិដើមភាគតិចនឹងដោះស្រាយបញ្ហាប្រឈមមួយចំនួននៅខ្សោយនៅឡើយហើយជនជាតិដើមភាគតិចនៅតែមិនទាន់ទទួលបានភាពកក់ក្តៅពេញលេញពីអាជ្ញាធររបបក្រុងភ្នំពេញសហគមន៍ជនជាតិដើមភាគតិចបន្ថែមថាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរបស់របបក្រុងភ្នំពេញគឺជាដើមហេតុដែលនាំឲ្យប្រជាពលរដ្ឋបាត់បង់ដីធ្លីនិងស្រែចម្ការរីអាជ្ញាធរថ្នាក់មូលដ្ឋានថ្នាក់ខេត្តនិងថ្នាក់ជាតិមិនយកចិត្តទុកដាក់ដោះស្រាយបញ្ហានោះទេពួកគេសង្កេតឃើញថាវិបត្តិនយោបាយនៅចុងអាណត្តិទី5កន្លងទៅសហគមន៍ដែលឈឺឆ្អែតឬបលល្មើសប្រឈើត្រូវបានអាជ្ញាធរមូលដ្ឋានគំរាមកំហែងនិងរឹតបន្តឹងមិនឲ្យមានការជួបប្រជុំស្វែងរកដំណោះស្រាយខ្ញុំសនចន្ទរថាអាស៊ីសេរីរាជការពីរដ្ឋធានី Washington
ាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលស្នើឲ្យមានការຈັດវិធានការការពារសុវត្ថិភាពអតីតយុទ្ធជនពិការម្នាក់ឈ្មោះហេងសឿនរស់នៅភូមិព្រៃពីយឃុំព្រៃផ្ដៅស្រុកឈូកខេត្តកំពតក្រោយពីមានការចុះផ្សាយថាអតីតយុទ្ធជនពិការរូបនេះបានបំផុសបំផុលឲ្យជនអនាធិបតេយ្យទៅកាប់ទន្ទ្រានដីខុសច្បាប់នៅទីតាំងភូមិព្រៃពីយលោកហេងសឿនថាជនមានអំណាចរំលោភយកដីពីពលរដ្ឋនៅភូមិព្រៃពីយបានខឹងសម្បារូបលោកនិងចង់គំរាមអ្នកភូមិដទៃទៀតឲ្យបោះបង់ដីធ្លីដើម្បីទុកឲ្យក្រុមហ៊ុនអតីតយុទ្ធជនពិការឈ្មោះហេងសឿនដែលអះអាងថាធ្លាប់រងការវាយឲ្យសន្លប់ជាច្រើនដងពីកងកម្លាំងរបស់ឈ្មួញដីឲ្យអាស៊ីសេរីដឹងថាលោកមិនបានភ័យទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបន្តថាឈ្មួញរកស៊ីដីតែងតែប្រើអំពើហិង្សាលើពលរដ្ឋនៅភូមិព្រៃពីយនិងពលរដ្ឋដទៃទៀតដែលតែងតែតវ៉ាទាមទារដីចំនួនមកវិញសារព័ត៌មាន Fresh News ដែលគាំទ្ររបបក្រុងភ្នំពេញកាលពីថ្ងៃទី6សីហាបានចុះផ្សាយបំភ្លឺការពិតថាលោកហេងសឿនត្រូវបានពលរដ្ឋនិងអាជ្ញាធរនៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតចាត់ទុកជាមេខ្លោងក្នុងការដឹកនាំក្រុមអនាធិបតេយ្យមកពីស្រុកផ្សេងផ្សេងរួមមានស្រុកទឹកឈូស្រុកដងតុងឃុំវាលរែងនៃស្រុកព្រៃនប់ខេត្តព្រះសីហនុឲ្យទៅចាប់ដីនៅចំណុចភូមិព្រៃពីយដោយអះអាងថាជាដីសម្បត្តិសង្គមកិច្ចរបស់រដ្ឋដែលបង្កឲ្យមានចំនួនរវាងអ្នកមានដីកាន់កាប់នៅទីនោះនិងអ្នកមកចាប់ដីថ្មីប៉ះពាល់លើដីអ្នកមានម្ចាស់និងបំផុសឲ្យពលរដ្ឋដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលសាលាខេត្តកំពតដើម្បីរាយការណ៍បំភ្លឺការពិតជូនលោកអភិបាលខេត្តកំពតលោកហេងសឿនហើយការចុះផ្សាយរបស់ Fresh News ថាជាការបំភ្លឺការពិតអញ្ចឹងពេលដែលខ្ញុំធ្វើទៅគឺថាខ្ញុំធ្វើទៅវារលូនរបស់ប្រជាជនស្របតាមខ្ញុំហើយនឹងថ្នាក់ដឹកនាំកពូលហ្នឹងក៏គាត់ស្របតាមខ្ញុំអញ្ចឹងវាបំភ្លឺការពិតដើម្បីចាប់កំហុសខ្ញុំព្រោះថា Fresh News ហ្នឹងផ្សាយគឺថាវាពីលើជីកឯកអញ្ចឹងទៅវាបំភ្លឺការពិតដើម្បីបំផានភ្នែករាជរដ្ឋាភិបាលអញ្ចឹងករណីទំនាស់ដីធ្លីរវាងពលរដ្ឋភូមិព្រៃពីយជាប់ពាក់ព័ន្ធនឹងប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធីជាទំនាស់ដ៏រ៉ាំរ៉ៃដែលអស់បន្លាយពេលជាច្រើនឆ្នាំមកហើយទោះជាបដូរអភិបាលខេត្តកំពតជាច្រើនអ្នកក៏ទំនាស់មិនទាន់បានបញ្ចប់ទៀតពលរដ្ឋរស់នៅភូមិព្រៃពីយអះអាងថាជាញឹកញាប់ក្រុមលោកអាំផូលីនតែងតែប្រើអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដៃលោកហេងសឿនធ្លាប់អះអាងថាកាលពីប្រមាណឆ្នាំមុនក្រុមកងកម្លាំងរបស់អ្នកស្រីហៀងគុនធីបានចាប់ចងរូបលោកវាយឲ្យសន្លប់ជាច្រើនដងនៅក្នុងផ្ទះរបស់លោកក្នុងភូមិព្រៃពីយកាលនោះអ្នកភូមិឲ្យដឹងថាប្តីប្រពន្ធពីរនាក់នេះបានប្រើងារជាទីប្រឹក្សាប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីសម្លុតវាយធ្វើបាបអ្នកភូមិបង្ខំឲ្យចាក់ចែងពីលំនៅឋានដើម្បីយកដីទៅជួលឲ្យក្រុមហ៊ុនជប៉ុនដាំដំណាំម្រេចកាលពីថ្ងៃទី26ខែមេសាឆ្នាំ2018ប្រជាពលរដ្ឋភូមិព្រៃពីយម្នាក់គឺលោកស្រីរីស្រីប្រាប់អាស៊ីសេរីទាំងសម្លេងខ្សឹបខ្សួលថាក្រុមបកពួករបស់លោកអាំផូលីននិងអ្នកស្រីហៀងគុនធីចំនួនជាង20នាក់បាននាំគ្នាទៅកាប់បំផ្លាញផលដំណាំរបស់គាត់ដែលរួមមានស្វាយខ្នុរនិងចេកអស់ជាច្រើនដើមព្រមទាំងវាយបំផ្លាញលដុតធ្យូងដែលគាត់ប្រើសម្រាប់ប្រកបរបរចិញ្ចឹមជីវិតថែមទៀតផងពលរដ្ឋដដែលបន្តថាក្រុមជនបង្កក៏បានដុតបំផ្លាញផ្ទះស្បូវរបស់គាត់មួយខ្នងទៀតដែលធ្វើឲ្យគាត់ត្រូវបាត់បង់ទីលំនៅនិងកំពុងព្រួយបារម្ភពីការខ្វះខាតស្បៀងអាហារទៅថ្ងៃមុខតែយុទ្ធសាស្ត្រទី4ខ្ញុំណាវាស្លៀនពៀនចង់បានទេហ្មងខ្ញុំពិបាកដល់ថ្ងៃនេះទេតាដល់ចាស់ចូលតាមមុនផ្ទះតាអីទៅរូដឹកទៅតែលោកផ្ទះបោះវាដឹកចោលទៅកាត់ដងចោលវាកាត់ស្វាយចោលមកចោលវៃរោចោលខ្ញុំបាយហូបជាជននោះនេះវេទនាណាចំពោះជួយចាក់ស្អាយហងកាលពីថ្ងៃទី27មេសាកន្លងទៅខតតការឡាយប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនបានចេញសេចក្តីប្រកាសភ្លាមៗដោយបានបញ្ជាក់ថាខតតការឡាយសូមប្រកាសថ្កល់ទោសនិងបដិសេធចំពោះសកម្មភាពរបស់ឈ្មោះអាំផូលីននិងឈ្មោះហៀងគុនធីដែលបានយកឈ្មោះថ្នាក់ដឹកនាំទៅប្រើប្រាស់ក្នុងក្របទង្វើទុច្ចរិតទាំងឡាយដែលនាំឲ្យប៉ះពាល់កិត្តិយសថ្នាក់ដឹកនាំនិងសូមអំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាចាត់វិធានការតាមផ្លូវច្បាប់ជាធរមានឲ្យបានតឹងរឹងបំផុតមួយថ្ងៃបន្ទាប់គឺថ្ងៃទី28មេសាប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធី
បានតបលិខិតទៅខុទ្ទកាល័យលោកហេងចម្រិនវិញដោយបដិសេធថាមិនបានយកងារជាទីប្រឹក្សាទៅគម្រាមកំហែងឬធ្វើអំពើទុច្ចរិតណាមួយទេអ្នកភូមិព្រៃពីយថាចាប់ពីពេលនោះមកអ្នកភូមិលែងសូវរងការគម្រាមកំហែងឬវាយធ្វើបាបហើយបាននាំគ្នាហ៊ានទៅរស់នៅលើដីក្នុងភូមិព្រៃពីយជាបណ្ដាវិញចំណែកយុទ្ធជនពីការជើងម្ខាងលោកហេងសឿនឲ្យអាស៊ីសេរីដឹងថាក្រោយពីអភិបាលខេត្តកំពតថ្មីលោកជាវតាយបានចូលកាន់តំណែងបន្តពីអភិបាលខេត្តកំពតចាស់លោកច័ន្ទចេស្ដាដែលកាន់តំណែងជាអភិបាលខេត្តមិនទាន់បានមួយឆ្នាំផងលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតចំនួនដីធ្លីនេះនិងបានស្ដីបន្ទោសឲ្យមន្ត្រីវាស់វែងដីធ្លីដែលវាស់ដីឲ្យពលរដ្ឋរួចហើយនៅមិនព្រមចេញប្លង់កម្មសិទ្ធិឲ្យលោកហេងសឿនឲ្យដឹងថាអភិបាលខេត្តកំពតលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតជាសម្ងាត់ឡើងវិញហើយបានប្រកាសធានាប្រាប់ពលរដ្ឋសូមកុំឲ្យមានការភ័យខ្លាចព្រួយបារម្ភនិងលើកទឹកចិត្តឲ្យពលរដ្ឋចូលទៅរស់នៅលើដីកម្មសិទ្ធិវិញមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនប៊ុនណាកាលពីថ្ងៃទី6សីហាបានចេញសេចក្តីប្រកាសជាសាធារណៈភ្លាមៗមានចំណងជើងថាទារុណកម្មឃោឃៅលើយុទ្ធជនពីការជើងហេងសឿននៅក្នុងដីសម្បទានសង្គមគិច្ចភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតសេចក្តីប្រកាសជាសាធារណៈនេះធ្វើឡើងក្រោយពីប្រព័ន្ធឃោសនា Fresh News ចុះផ្សាយថាលោកហេងសឿនជាមេដឹកនាំញុះញង់ជនអាណាធិបតេយ្យឲ្យចាប់ដីផ្ដេសផ្ដាសនៅភូមិព្រៃពីយក្នុងសេចក្តីប្រកាសនោះលោកប៉ែនប៊ុនណាសរសេរថាយុទ្ធជនហេងសឿនបានធ្វើពលកម្មដើម្បីការពារប្រទេសជាតិបណ្ដាលឲ្យពីការជើងស្ដាំក្រោមជង្គង់ដោយសារជន់មីននៅសមរភូមិប៉ៃលិនកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ1989បើទោះបីជាធ្លាក់ខ្លួនពីការជើងមួយចំហៀងក៏ដោយយុទ្ធជនហេងសឿនកំពុងបម្រើការងារនៅអង្គភាពយុទ្ធជនពីការខេត្តកំពតយុទ្ធជនពីការជើងលោកហេងសឿនមានអាយុ49ឆ្នាំមានភរិយាកូន3នាក់និងចៅប្រុសម្នាក់កំពុងភៀសខ្លួនដោយសារទំនាស់ដីសម្បទានសង្គមគិច្ចរវាងពលរដ្ឋក្រីក្រ101គ្រួសារជាមួយលោកអាំផូលីននិងអ្នកស្រីហៀងគុនធីនៅក្នុងភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតយុទ្ធជនពីការលោកហេងសឿនរួមជាមួយពលរដ្ឋក្រីក្រ100គ្រួសារដែលអាជ្ញាធរមូលដ្ឋានចាត់ថ្នាក់ជាគ្រួសារគ្មានដីបានខិតខំស្នើសុំដីសម្បទានសង្គមគិច្ចតាំងពីឆ្នាំ2009ហើយនៅឆ្នាំ2011គម្រោងសុំដីសម្បទានសង្គមគិច្ចក៏ទទួលបានការយល់ព្រមពីរាជរដ្ឋាភិបាលហើយក៏មានការបែងចែកជាផ្លូវការនៅថ្ងៃទី24ខែតុលាឆ្នាំ2011ដែលមានវត្តមានអភិបាលខេត្តរងលោកជឹងផល្លាអភិបាលស្រុកឈូកលោកខឹមហោមប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពតវិស្វករប៉ាងពុនរតពេលនោះព្រមគ្នាបញ្ជាក់ថាដីដែលបែងចែកសម្បទានសង្គមគិច្ចมันអាចលក់ទិញបានទេក្នុងរយៈពេល5ឆ្នាំធ្វើឲ្យពលរដ្ឋយល់ដឹងច្បាស់ណាស់ចំពោះលក្ខខណ្ឌសម្បទានសង្គមគិច្ចការទទួលដីសម្បទានសង្គមគិច្ចដែលក្នុងមួយគ្រួសារទទួលបានដីលំនៅឋានទំហំ50ម៉ែត្រគុណនឹង30ម៉ែត្រដីកសិកម្មទំហំ62ម៉ែត្រគុណនឹង260ម៉ែត្ររួមទាំងដីបំរុងទុកជាង100ហិកតាដីវត្ត7ហិកតាសាលារៀន9ហិកតារដ្ឋបាលពេទ្យ3ហិកតាផ្សារ3ហិកតានិងតំបន់ទឹកស្អាត5ហិកតាអាស៊ីសេរីមិនអាចរកប្រភពសំការឆ្លើយតបពីប្តីប្រពន្ធឈ្មោះដីលោកអាំផូលីននិងអ្នកស្រីហៀងគុនធីបានទេនៅថ្ងៃទី9សីហាប៉ុន្តែលោកអាំផូលីនធ្លាប់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី16ឧសភាឆ្នាំ2017ថាលោកមិនដែលបានគម្រាមកំហែងឬធ្វើបាបពលរដ្ឋទេគឺមេខ្លោងនៃក្រមជនអាណាធិបតេយ្យបានមូលបង្កាច់កិត្តិយសលោករឿងនេះគឺជារឿងលៀបពណ៌តាមបីមូលបង្កាច់ធ្វើឲ្យខូចកិត្តិយសរបស់ខ្ញុំសឹងនិយាយអញ្ចឹងហើយរឿងនេះមិនមែនតែការឡើយឯការយូរហើយពីព្រោះមេខ្លោងគេគេនៅតែជួលទិញក្បាលទៅរហូតអញ្ចឹងខ្ញុំហ៊ាននិយាយថាក្រមនេះគឺក្រមអាណាធិបតេយ្យមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត6លោកប៉ែនប៊ុនណាប្រាប់អាស៊ីសេរីនៅថ្ងៃទី9សីហាថាសមាគមសិទ្ធិមនុស្សអាត6ពិតជាបានរកឃើញថាមានករណីឈ្មោះដីរំលោភបំពានដីសម្បទានសង្គមគិច្ចដែលរដ្ឋាភិបាលចែកជូនជនពិការនិងពលរដ្ឋក្រីក្រនៅក្នុងភូមិព្រៃពីយពិតមែនលោកប៉ែនប៊ុនណាថាក្នុងច្បាប់ស្ដីពីការផ្ដល់ដីសង្គមគិច្ច
ម្ចាស់ដីមានសិទ្ធិលក់ដីក្នុងរយៈពេលកាន់កាប់បាន5ឆ្នាំប៉ុន្តែអាចហុករកឃើញថាដីសម្បត្តិសង្គមកិច្ចនៅភូមិព្រៃពីយមានការខុបខិតគ្នាលក់តាំងពីពលរដ្ឋទើបកាន់កាប់បាន1ឆ្នាំលោកប៉ែនបណ្ណាសាទរចំពោះអភិបាលខេត្តកំពតលោកជាវតាយដែលទើបកាន់តំណែងកំពុងរកដំណោះស្រាយជូនពលរដ្ឋអ្វីដែលជាការសម្រេចរបស់អាយ៉ាដាមអភិបាលខេត្តកំពតហ្នឹងគឺជារឿងត្រឹមត្រូវបាទពីពួកគាត់រងគ្រោះយូរហើយបាទតែខ្លះខ្ញុំទៅតាមឃើញគាត់នៅដេកនៅតាមលបងផ្ទះគេដែលកោតវិបត្តិបងនៃសម្បត្តិហ្នឹងអញ្ចឹងវាអយុត្តិធម៌សម្រាប់គាត់ណាហើយតែខ្ញុំក៏ថ្លែងអំណរគុណដល់អាយ៉ាដាមបាទខេត្តកំពតដែរសូមឲ្យលោកធ្វើរឿងនេះបានសម្រេចជូនប្រជាពលរដ្ឋយើងដែលក្រីក្រទទួលបានសម្បត្តិទូកិច្ចការមកហើយដើម្បីឲ្យគាត់ហ្នឹងមានដីសម្រាប់បង្កបង្កើនផលតាមមុខទៀតហើយមានសាលារៀនមានដីវត្តមានអីនៅក្នុងទាំងអស់ដែលរដ្ឋបានចេញជាគម្រោងហើយស្រាប់ហើយបាទទោះយ៉ាងណាយុទ្ធជនពីការហេងសឿនបញ្ជាក់ថាមកដល់ពេលនេះរូបលោកនិងអ្នកភូមិមិនខ្លាចការប្តឹងផ្តល់គ្នាទៅតុលាការទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបញ្ញាថានឹងបន្តសកម្មភាពទាមទារដីសម្បត្តិសង្គមគិច្ចនោះមកវិញបើទោះជាត្រូវតស៊ូយូរឆ្នាំឬត្រូវយកជីវិតជាដើមទុនក៏ដោយលោកនៅនាងជាទីមេត្រីវិទ្យុអាស៊ីសេរីផ្សាយតាមរលកធាតុអាកាសខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី 13,740 kHz ស្មើនឹងកម្ពស់ 22 ម៉ែត្រនិង 15,275 kHz ស្មើនឹងកម្ពស់ 20 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី 9,700 kHzស្មើនឹងកម្ពស់31ម៉ែត្រនិង12140គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណជាជាបន្តទៅទៀតនេះយើងខ្ញុំសុកជីវីសូមជូនព័ត៌មានបញ្ចប់អ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកធ្លាប់មើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនេះចាសសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកក្រុងធ្វើបាតុកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនដែលអះអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនៅពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហារបស់កម្ពុជាចាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពិន័យពលរដ្ឋ5នាក់នៅខេត្តកំពតទាក់ទងទៅនឹងការធ្វើយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយសួងសារ៉ាន់និងម៉មសុធីសេចក្តីប្រកាសព័ត៌មានរបស់គរជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពិន័យនេះគឺក្រោយពេលដែលក្រុមប្រឹក្សាជំនុំជម្រះគរជបរកមិនឃើញថ្នាក់ទាំង5ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការរៀមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេគណៈបកផ្នែកជប់ក្រប្រកាសមិនទទួលយកលទ្ធផលការបោះឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតคล้ายៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះជាការលួងលោមអ្នកគាំទ្របកកុំឲ្យខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលថាគណៈបកទាំងអស់មានសិទ្ធិសម្ដែងមតិកម្មករកម្មការនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបិទផ្លូវជាថ្មីដើម្បីទាមទាររកដំណោះស្រាយបន្ទាប់ពីពួកគាត់បាននាំគ្នាឈរនៅដេកយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយជិតកន្លះខែហើយដោយសារតែការរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រមន្ត្រីក្រសួងការងារសន្យានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងការងារកុំភូតកុហកកម្មករតទៅទៀតលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែ